สโยตักนี้คือสโย60và 60 mm ហើយយើងមើលម៉ោង3ជាងហើយនៅទឹកនៅពេញសយោនេះតែម្ដងបាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកថតបាទប្រព័ន្ធសូឡាបូមទឹកដែលបានរៀបចំទើបតែរៀបចំហើយថ្មីនេះបាទមួយថ្ងៃពីរថ្ងៃនេះឥឡូវយើងបានរៀបចំហើយប្រព័ន្ធសូឡានេះកម្លាំងវា2សេសបាទកម្លាំង2សេសហើយគាត់យកទឹកដើម្បីស្រោចស្រពដំណាំរបស់គាត់ហើយនឹងធ្វើស្រូវធ្វើអីនេះបាទធ្វើដំណាំចកាទៅលើដីរបស់គាត់នេះច្រើនដែរហើយផ្ទាំងសូឡាដែលយើងដាក់សម្រាប់2សេសនេះគឺមានសូឡាចំនួន4ផ្ទាំងបាទ4ផ្ទាំងនេះប៉ុន្តែផ្ទាំងធំនេះក្នុងមួយផ្ទាំង730 វ៉ាត់ចំនួន4ផ្ទាំងហើយសម្រាប់ម៉ូទ័រ2សេសបាទម៉ាក IT Solar បាទឥឡូវនេះនៅវេលានេះម៉ោង3ជាងហើយយើងមើលទៅទឹកបាទនៅតែចេញល្អដដែលហើយសយោទឹកនេះគឺសយោ60បាទ60 mm ហើយយើងមើលម៉ោង3ជាងហើយនៅទឹកនៅពេញសយោនេះតែម្ដងបាទបើសិនជាថ្ងៃពេញល្អម៉ោង9ម៉ោង10 11 12អីអាហ្នឹងចេញខ្លាំងជាងនឹងទៀតបាញ់ហ្មងបាទនេះទឹកនៅពេញសយោនៅខ្លាំងឃើញទេបាទហ្នឹងហើយម្ចាស់គាត់ពេញចិត្តហ្មងបាទអញ្ចឹងម៉ូទ័រ2សេសក៏ដោយមានទឹកដែលបូមចេញមកបានតិចឬក៏ច្រើនម៉ូទ័រខ្លះបានទឹកតិចម៉ូទ័រខ្លះបានទឹកច្រើនហើយទៅតាមតំបន់ទឹករាក់ទឹកជ្រៅហើយខាង IT Solar តែងតែសិក្សាហើយជូនអតិថិជនថាគាត់ដាក់នឹងនៅតំបន់ណាហើយដងនឹងទឹកតិចឬក៏ច្រើនអញ្ចឹងយើងលៃម៉ូទ័រណាដែលត្រូវជាមួយនឹងដងដើម្បីធ្វើម៉េចឲ្យបានទឹកច្រើនពីព្រោះដងទឹកតិចក៏យើងមិនអាចដាក់ម៉ូទ័រដែលចេញទឹកច្រើនបានហើយដងទឹកច្រើនយើងដាក់ម៉ូទ័រដែលចេញទឹកតិចគឺយើងស្ដាយកម្លាំងប៉ុនគ្នាតែយើងបានទឹកតិចណាដែលដងឲ្យផលទឹកច្រើនតែយើងដាក់ម៉ូទ័រសម្រាប់ទឹកតិចអានោះវាខាតហើយម៉ូទ័រតែកាលណា2សេសដូចគ្នាតែកាលណាយើងរើសអត់ត្រូវអត់បានទឹកច្រើនចឹងទេបាទអត់បានទឹកច្រើនទេម៉ូទ័រនេះបើយើងដាក់មិនត្រូវទឹកចេញប្រព័ន្ធនេះវាស្មើនឹងម៉ូទ័រ3សេសឯនោះបាទស្មើនឹង3សេសឯនោះហើយ3សេសខ្លះនោះក៏អត់បានប្រហែលនឹងទៅទៀតដែរអញ្ចឹងបានថាការជ្រើសរើសសិក្សាតាមបែបបច្ចេកទេសគឺបានល្អបាទបានល្អហើយបានទឹកបានអីច្រើនទៅតាមតម្រូវការទៅតាមស្ថានភាពទីកន្លែងស្ថានភាពដងបាទហើយប្រព័ន្ធដែលខ្ញុំធ្វើនេះគឺមានគ្រប់ទាំងអស់បាទនៅក្នុងទូភ្លើងនេះយើងមានដាក់គ្រប់សពណាឥឡូវបើកមើលបន្តិចមើលបាទនេះយើងមាន controller ដែលមានគុណភាពយើងមាន discounter យើងមានដុំការពារផ្ទះហើយមានណូដូមីណូសម្រាប់ចាប់ខ្សែភ្លើងខ្សែម៉ូទ័រខ្សែម៉ូទ័រអីចេញមកដោយជាប់លាប់ល្អណាស់បាទជាប់លាប់ល្អណាស់ហើយយើងមកមើលមកក្រោមនេះទៀតហើយយើងមានខ្សែមកយើងបោះដេញដែកបាទចុះទៅដីអាហ្នឹងគេអាចជួយការពារប្រព័ន្ធហ្នឹងឲ្យយើងប្រើហ្នឹងបានយូរណាបានយូរហើយប្រព័ន្ធនេះគាត់ប្រើបាទមិនតិចឆ្នាំទេគាត់អាចប្រើបានយូរហើយយើងនៅតែផ្ដល់សេវាជូនគាត់តែមួយគឺការធានារយៈពេល1ឆ្នាំហ្នឹងគឺគាត់
ដឹងតែប្រើបានដោយមិនអស់អីទេបើខូចយើងដូរឬក៏ជួសជុលជូនគាត់វិញជូនគាត់ដោយឥតគិតថ្លៃហើយដល់ក្រោយពីការធានាទៅអាហ្នឹងខូចកន្លែងណាតិចតួចហ្នឹងក៏យើងអាចជួយគាត់ដែរមុំគឺយើងមិនគិតថ្លៃទេធ្វើម៉េចឲ្យការប្រើប្រាស់ប្រព័ន្ធសូឡាហ្នឹងគឺឲ្យបានយូរអង្វែងឲ្យបានចំណេញសម្រាប់ទាំងអស់គ្នាសម្រាប់អ្នកលក់ក៏ចំណេញអ្នកយកទៅដាក់ប្រើប្រាស់ហ្នឹងក៏ចំណេញដែរអត់ឲ្យចំណេញតែម្នាក់ឯងចង់ចំណេញតែម្នាក់ឯងទេគឺបានចំណេញទាំងអស់គ្នាបាទអញ្ចឹងបើបងប្អូនមានចម្ងល់ចង់ពិគ្រោះយោបល់តាក់ទងនឹងការដាក់ប្រព័ន្ធសូឡាបូមទឹកអីសូមតាក់ទងមកហើយបើត្រូវការខាង IT គឺជាខាងអ្នកបំពាក់ប្រព័ន្ធសូឡាដែលគួរឲ្យទុកចិត្តมันមានការព្រួយបារម្ភចំពោះការប្រើប្រាស់ហើយនឹងការដោះដូរការជួសជុលគឺយើងមានទាំងអស់ហើយដោះស្រាយបានទាំងអស់រាល់ប្រព័ន្ធសូឡាបូមទឹកខ្នាតតូចខ្នាតធំប៉ុណ្ណាក៏អាចធ្វើជូនបានដែរបាទឥឡូវហ្នឹងដូចជាអស់ហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះ